គ.ជ.ប និងរកមធ្យោបាយសម្រួលឲ្យពលករចំណាក់ស្រុកជាង1លាននាក់ដែលមិនទាន់បានចុះឈ្មោះបោះឆ្នោតកាលពីព្រឹកម្សិលមិញអាចចុះឈ្មោះបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រឆ្នាំ2018ខាងមុខសម្ព័ន្ធកំណែទម្រង់ការបោះឆ្នោតនៅកម្ពុជាអះអាងថាអ្នកនយោបាយគ្មានឆន្ទៈជួយសម្រួលដល់ពលករចំណាក់ស្រុកដើម្បីអាចចុះឈ្មោះបោះឆ្នោតបានបាទសូមអញ្ជើញលោកអ្នកនាងតាមដានទស្សនាសេចក្តីរាយការណ៍របស់លោករីកវិញ្ញូជំនាញព័ត៌មាននេះ នេះនំពាកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបលោកហងពុធាប្រាប់អាស៊ីសេរីថាកោជបនឹងពិភាក្សាជាមួយគណៈបកមានសម្លេងក្នុងរដ្ឋសភាទាំងពីរដើម្បីស្វែងរកមធ្យោបាយសម្រួលធ្វើយ៉ាងណាឲ្យពលរដ្ឋរួមទាំងពលករចំណាក់ស្រុកស្របច្បាប់ជាង1លាន1សែននាក់និងពលករមិនស្របច្បាប់រាប់សែននាក់ផ្សេងទៀតអាចមកចុះឈ្មោះបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅក្នុងឆ្នាំ2018លោកបន្តថាការពិភាក្សានោះនឹងចាប់ផ្ដើមបន្តពីកោជបបញ
កថាគណៈបកកណ្ដាលអំណាចតែងមានសុឆន្ទៈរិះរោកវិធានការជួយសម្រួលឲ្យពលករចំណាក់ស្រុកទាំងនោះបានមកចុះឈ្មោះបោះឆ្នោតរួមទាំងការចូលរួមចុះឈ្មោះបោះឆ្នោតតំណាងរាស្ត្រខាងមុខប៉ុន្តែលោកបញ្ជាក់ថាអ្វីក៏ដោយគឺធ្វើឡើងស្របតាមគោលការណ៍ច្បាប់ទាំងអស់រីឯអ្នកនាំពាក្យគណៈបក្សសង្គ្រោះជាតិលោកយឹមសវណ្ណថាបើសិនជាបកកណ្ដាលអំណាចមានឆន្ទៈដើម្បីឲ្យពលករចំណាក់ស្រុកអាចមកចុះឈ្មោះបោះឆ្នោតបានគឺអាចធ្វើទៅរួចតាមរយៈការកែប្រែច្បាប់បោះឆ្នោតខ្លះលោកបន្តថាបកប្រឆាំងនឹងត្រៀមខ្លួនចូលរួមពិភាក្សាជាមួយបកកណ្ដាលអំណាចនិងគ.ជ.ប.ដើម្បីដោះស្រាយបញ្ហាជូនពលករចំណាក់ស្រុកឲ្យបានមកចុះឈ្មោះបោះឆ្នោតសម្រាប់ការបោះឆ្នោតជាតិឆ្នាំ2018ក្នុងរយៈពេលចុះឈ្មោះបោះឆ្នោតបកប្រឆាំងនិងអង្គការសង្គមស៊ីវិលខ្លះតែងតែសំណូមពរគ.ជ.ប.បង្កើតការិយាល័យចុះឈ្មោះបោះឆ្នោតនៅតាមព្រំដែននិងក្រៅប្រទេសតែគ.ជ.ប.បដិសេធដោយអះអាងថាមិនមានចែងក្នុងច្បាប់បោះឆ្នោតថ្មីលទ្ធផលសរុបនៃអ្នកបានទៅចុះឈ្មោះបោះឆ្នោតក្រោយការបញ្ចប់នៅថ្ងៃទី30ខែវិច្ឆិកាគឺមាន 7,873,194 អ្នកស្មើនឹង 81.47% នៃអ្នកដែលមានសិទ្ធិបោះឆ្នោតសរុបជាង 9,600,000 អ្នកនាយកប្រតិបត្តិគណៈកម្មការដើម្បីការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅកម្ពុជាលោកគុលបញ្ញាបញ្ជាក់ថាពលករចំណាក់ស្រុកមិនបានមកចុះឈ្មោះគឺដោយសារអ្នកនយោបាយគ្មានឆន្ទៈលោកថាប្រទេសខ្លះដែលមានពលករចំណាក់ស្រុកដូចកម្ពុជាតែងជួយសម្រួលឲ្យពលករអាចចុះឈ្មោះនៅតាមស្ថានទូតនិងតាមកន្លែងដែលពួកគេបំពេញការងារតែម្ដងនេះនំពាកកោជបបញ្ជាក់ថាក្រោយពីដំណើរការចុះឈ្មោះបោះឆ្នោតបញ្ចប់ការងារបន្ទាប់គឺរៀបចំទទួលបញ្ជីចុះឈ្មោះគណៈបកនិងបេក្ខជនតំណាងគណៈបកនានាដែលត្រូវចូលរួមប្រគួតប្រជែងក្នុងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី3ខ្ញុំរីកវិញ្ញូអាស៊ីសេរីភ្នំពេញ